ការនេះយើងធ្វើជាប់ជាប្រចាំគឺយើងមិនធ្វើតែមួយកន្លែងហើយធ្វើតែមួយថ្ងៃទេគឺយើងធ្វើគ្រប់ខេត្តក្រុងទាំងអស់ទៀតឱកាសនេះខ្ញុំសូមជម្រាបថារហូតដល់ថ្ងៃនេះយើងជប់បានយ៉ាងរីករាយខេត្តនេះមានចំនួនប្រហែលជាមកដល់ទីនេះនៅខេត្តអរិយនេះគឺយើង17ខេត្តហើយហើយពុតពីនេះទៅយើងនឹងជប់នៅខេត្តកោះកុងខេត្តបៃលឹងបន្តទៅទៀតហើយចំពោះចំណេញសូមជម្រាបចាស់ពីថាបាទដូចជាថ្ងៃនេះលក្ខខលថ្ងៃនេះគឺយើងអាចឆ្លប់ម្ចាំងហើយមិនមែនថាឥឡូវតំណៃស្បៃនឹងមួយទៅចាស់នឹងមានមិនមែនថាទៅចាស់នឹងមានគឺមានតែតាណាដែលតាក់ពណ៌បាត់ប្រើឆ្នាំទីនេះដែរគឺមានសំស្របតាមបទដ្ឋានហ្នឹងទេណាសមត្ថកិច្ចយើងរកឃើញថាជំនួយបាត់ទៀតអញ្ចឹងចំពោះផលិតផលណាដែលតាក់ពណ៌ទៅគឺដំណាំតាមបែបបច្ចេកទេសត្រឹមត្រូវគឺថាមានវិបត្តិ